ឥឡូវនេះចាម៉ាក់តូចអង្គុយចាំយកសោផ្ទះនោះនោះបងប្អូនទាំងគ្នាអូយមានផ្លែឈើទៀតថ្ងៃនេះថ្ងៃមកទទួលសោផ្ទះចូលនៅបងប្អូនទាំងអស់គ្នាចានេះម្ចាស់ផ្ទះអង្គុយចាំចាយកសោផ្ទះនេះផ្ទះធូរបងប្អូនចិត្តហើយហើយបានប្រហែលជា50%ហើយប៉ាចាំយូរអត់ ចាំយូរទៅ នេះថ្ងៃនេះខ្ញុំមកទទួលសោផ្ទះមួយតាអូននិងម៉ាក់តូចសប្បាយចិត្តអត់ សប្បាយចិត្តដល់កូនបានផ្ទះយើង សប្បាយចិត្តបងប្អូនទាំងអស់គ្នាជំរាបសួរបងចានេះមានគប់អីមកដែរអត់បានចូលខាងក្នុងផងខ្លាចមានសោចូលសោណាបងមែនបង អត់ដែរបងសានៅខាង ហា OK នេះមកតូចសប្បាយចិត្តអត់ សប្បាយចិត្ត សប្បាយចិត្តខ្លាំងអត់ក៏អារម្មណ៍សប្បាយចិត្តមួយមើល អូទៅក្បែររំអារម្មណ៍ស្បាយចិត្ត ចិត្តណាស់ចា រៀនដាក់ ណាសប្បាយចិត្តណា ចឹងនេះសប្បាយចិត្តអត់ អូសប្បាយចិត្ត ធ្វើអារម្មណ៍សប្បាយចិត្តមួយមើល សប្បាយចិត្តណាស់ ឲ្យមកទៅធ្វើថាមិនឡង អូយបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំនាំម៉ាក់តូចចង់គប់អីមកមើលផ្ទះហើយឥឡូវនេះយើងចាំទទួលសោណាតាំងម៉ោង2ថ្ងៃត្រង់នេះ ម៉ែបងនេះ ក្តៅចេះតែម្ដងរយៈពេលមួយឆ្នាំសម្រាប់ខ្ញុំគឺលឿនខ្លាំងមែនតែនហេតុអីបានខ្ញុំនិយាយថាលឿនរលុយអត់ទាន់បង់ថ្លៃផ្ទះគេបានផងឥឡូវខាងក្រុមហ៊ុនបរិយគឺគាត់ឲ្យចាមកយកសោចូលនៅក្នុងផ្ទះបាត់ហើយទាំងអស់គ្នាតែឥឡូវនេះមកមើលខាងក្នុងផ្ទះពេលដែលជាងគាត់ធ្វើហើយគ្រាន់តែចូលមកដល់ខាងក្នុងគឺមានអារម្មណ៍ថាត្រជាក់ចិត្តតែម្ដងព្រោះឃើញផ្ទះស្អាតតហើយធំទលាយទៀតនិយាយមែនខ្ញុំសែនស្រឡាញ់តែកំពុងតែគិតថាគួរតែដេករបៀបម៉េចព្រោះឥឡូវនេះគឺអត់មានលុយទេគួរធ្វើអីមុនអញ្ចឹងណាព្រោះពេលនេះយើងស្ទើរលុយអត់ដឹងថាត្រូវធ្វើអីមុននិយាយតាមត្រង់ទាំងអស់គ្នាបើមានលុយវិញណាគឺឲ្យគេដេកភ្លាមភ្លាមតែម្ដងព្រោះចង់ឃើញផ្ទះស្អាតឥឡូវនេះខ្ញុំបានមកទទួលផ្ទះថ្មីណាប៉ាបាយមកនៅមួយខ្ញុំអត់ នៅ នៅហ៎ឥឡូវបាយទៅណាហ្នឹង ទៅលូចច្រឹក តើឥឡូវមែនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថ្ងៃសុក្រចាថ្ងៃសុខសប្បាយអញ្ចឹងណាខ្ញុំមកទទួលសោផ្ទះចូលនៅហើយប៉ាខ្ញុំមកមិនទាន់បានប្រហែលផងរហជិះម៉ូតូចេញទៅបាត់ទៀតអត់ទាន់ឡើងមកលើមើលបន្ទប់កូនមើលបន្ទប់ចេះហាអីផងឥឡូវទាទៅកន្លែងលក់ភ្លាមភ្លាមហ្មង ឆ្ងាយអត់ខ្ញុំទៅ ហើយបែងសប្បាយចិត្តអត់ សប្បាយចិត្តតើ សប្បាយចិត្តឬក៏ភ័យតែពេលខ្ញុំអត់មានលុយបង់បាយអ្នកបង់ជំនួសខ្ញុំប៉ាបាយបាក់ពេចទិញអាជន់លើខ្ញុំនៅហ្មងទៅ អាទីលើអត់ផុតមកលើ មកកណាត់អត់មានអ្នកនៅដែរហ្នឹង យកយកជួលអូនៅអាក្រមទិញអាក្រមនៅ ដេកឡើងណាច្រាបាយ បងប្អូនទាំងអស់គ្នានេះមានបន្ទប់ច្រើនខ្លាំងមែនតើនេះតាមានមនុស្សនៅទេខ្ញុំតែមួយកូនខ្ញុំពីរនាក់ហ្នឹងឥឡូវគាត់សុំប៉ាម៉ាក់តូចមកនៅជាមួយចាឲ្យបានផ្ទះអ៊ូអបន្តិច តែក្រោបាគេស្អាតហ្នឹងក្រោវាល្អ នេះឥឡូវគឺយើងបានសោផ្ទះហើយចាអញ្ចឹងយើងចាប់ផ្ដើមទិញអីវ៉ាន់ចូលនៅតែម្ដង។